ការសួស្តីគេថាមកជួបនឹងណាទៀតហើយណាថ្ងៃនេះវាថារូបនាំតបវាថាក៏មកលេងកីឡានៅBMC ណាចាវាថាក៏ខ្ញុំមានផលិតផលមួយបែបអឺអស់មែនទេរូបនាំតក៏ប្រើដូចគ្នាក៏វាថាក៏សម្រាប់បែបថាមិត្តមិត្តនារីវាថាគ្រូបងបងនៅខាងបុរសតែគាត់មានបញ្ហាបែបចង់សម្រកគីឡូវាថាក៏ញ៉ាំផលិតផលអ្វីហើយវាថាក៏វាអត់បានផលទៅផងញ៉ាំតាមពេទ្យហើយអីហើយហាត់តាមហើយអត់ស្រអត់បែបនេះគេថានៅតែជួបគ្នាតាមណាវាថានេះណាខ្ញុំមានផលិតផលវាថាក៏ឈ្មោះថាបឡានឌីអេណាគឺវាថាបឡានឌីគឺជាប្រភេទបឡានណាមួយគ្រាប់ស្មើនឹងបឡានកន្លងគីឡូ2គ្រាប់ស្មើនឹងបឡានមួយគីឡូវាជាប្រភេទវាសម្អាតទៀតផងវាថាក៏សម្រាប់អតិជនឬក៏វាថាមានបញ្ហាខ្លាំងមកខាងខ្លួនក៏ពីពវៀនឬក៏បាក់អាចប្រើបានណាវាជាប្រភេទ detox គឺល្អមែនទែនប៉ុន្តែយើងញ៉ាំមុនចូលគេងក្នុងមួយថ្ងៃមួយគ្រាប់ណាក្នុងរយៈពេល6ទៅ8ម៉ោងវានឹងមានអត្រាបាត់ជើងខ្លួនធៀមណាអូខេណាអានេះគឺឈ្មោះថាបឡាឌីគឺជាប្រភេទបឡែណាញ៉ាំមុនចូលគេងអាអូខេជួយមកថាមួយទៀតឈ្មោះថាបឡាអេចាបឡាអេគឺជាប្រភេទបឺនហ្នឹងគឺមានថាវាជំនួយក្នុងការហាត់តាមជំនួយក្នុងការកាត់បន្ថយចំណីហាសម្រាប់មិនមាននារីក៏ចូលចិត្តញ៉ាំបង្អែមឬក៏បងបងបរោចូលចិត្តញ៉ាំស្រាញ៉ាំអ្វីធ្វើឲ្យដកបាពោះមានជាតិខ្លាញ់ណាចឹងវាថាផលិតផលមួយនេះមួយគ្រាប់ស្មើនឹងហាត់តាម30នាទីពីរគ្រាប់ស្មើនឹងហាត់តាម45នាទីណាបើសិនជាយើងចង់សម្រកក្នុងមួយឈុតនេះសម្រកត្រឹមតែ3ទៅ4គីឡូណាវាថាក៏ញ៉ាំក្នុងមួយខែនេះក្នុងមួយថ្ងៃមួយគ្រាប់បានហើយគឺថាយើងញ៉ាំទឹកចាប់ពី2លីត្រឡើងទៅណាតែបើសិនជាគាត់ចង់ស្រកលឿនបើសិនជាគាត់បែបអឺចិត្តណៅចង់ស្គមលឿនចង់ស្វាលឿនគឺថាក៏ឲ្យញ៉ាំក្នុងមួយថ្ងៃ2គ្រាប់ណាញ៉ាំឌីមុនចូលគេណាញ៉ាំបន្លែឯមុនបាយ30នាទីណាមានបញ្ហាមានចង្អល់ឬក៏ចង់សាសួរព័ត៌មានលម្អិតបន្ថែមអាច inbox មកតាម Facebook ឬក៏ខលតាមលេខដែលខ្ញុំបង្ហោះណាអូខេបាយបាយ